ើងកំពុងតែដាក់លិខិតតវ៉ាទៅឯកអគ្គរដ្ឋទូតជប៉ុនពូសុំទៅជួបឯកអគ្គរដ្ឋទូតជប៉ុនដើម្បីនិយាយតែមួយចំណុចហ្នឹងក្នុងចំណោមភាពមិនពេញចិត្តក្នុងដំណើរការនៃការបោះឆ្នោតយើងសុំតែមួយចំណុចឯពីពូយើងសុំនៅកោជបសុំមិនបានទេហើយគណៈបកសំនឹងស៊ីគណៈបកសង្គ្រោះជាតិហ្នឹងតាំងពីដើមមកបកែណាខាងតវ៉ាស្អីស្អីស្អីបកែណាខាងបដកម្មឯប៉ុណ្ណរជាកលឹះថាតើអាភិបមិនប្រកដីកន្លែងណាធំហ្នឹងណាគឺអត់មានអ្នកបច្ចេកទេសទេក្នុងអាគណៈបកទីងមោងហ្នឹងធំតរូគេដល់ពេលពួកយើងយើងនៅឃើញថាវាមានចំណុចមួយដែលវាមានធ្វើឲ្យមានការប្រែប្រួលការបោះឆ្នោតធំណាហើយគណៈបកប្រជាជនរាល់តាណាត់ស៊ីតាហ្នឹងហើយអាហ្នឹងណាគឺគណៈបកប្រជាជនគ្មានលេសអីដែលមិនព្រមកែទេកោជបក៏វាគ្មានលេសអីដែលមិនត្រូវកែដែរគឺត្រូវតែកែប៉ិនបើសិនណាជាគេមិនកែគឺប្រកាសជាគេចង់រក្សាអាភិបអាចធ្វើឲ្យមានភាពលំអៀងទៅខាងគណៈបកប្រជាជនបានហ្នឹងហើយក្មួយឃើញអាកឡោនបោះឆ្នោតទេគឺមានគណៈបកមួយមួយគឺវែងអញ្ចឹងវែងអញ្ចឹងរួចហើយវាមានអាកឡោនចុងក្រោយមួយទៀតណាអាសម្រាប់កន្លែងធីចណាមានអាកន្លែងហ្នឹងហើយប៉ុន្តែវារៀង4ជ្រុងទៅវែងដូចគ្នាអាវែងមកនៅលើស្លឹកឆ្នោតហ្នឹងហើយមាន logo គណៈបកមួយមកហើយមានឈ្មោះគណៈបកមកដល់ពេលចុងក្រោយនោះមានកឡោនមួយទៀតរៀង4ជ្រុងទៅវែងដូចគ្នាមិនមែនការ៉េណារៀង4ជ្រុងទៅវែងនៅខាងក្រោយអ្នកបោះឆ្នោតត្រូវគូសធីចធីចណាហើយនៅលើប្រអប់4ជ្រុងទៅវែងហ្នឹងដល់ពេលក្នុងនីតិវិធីណែនាំក្នុងការបោះឆ្នោតគេនិយាយថាអ្នកបោះឆ្នោតត្រូវគូសសញ្ញាធីចសញ្ញាធីចនៅក្នុងរង្វង់4ជ្រុងទៅវែងនៅក្នុងរង្វង់4ជ្រុងទៅវែងដល់ពេលអញ្ចឹងណាវាអត់ច្បាស់វាអត់ច្បាស់ថា4ជ្រុងទៅវែងអាធំឬ4ជ្រុងទៅវែងអាទូចដើម្បីរក្សាភាពសម្ងាត់របស់អ្នកបោះឆ្នោតត្រូវតគូសនៅក្នុងរង្វង់អា4ជ្រុងខាងក្រោយទូចនេះហើយសូមបើអារង្វង់4ជ្រុងខាងក្រោយមិនមែន4ជ្រុងហ្នឹងមិនមែន4ជ្រុងការ៉េណាពីព្រោះនៅក្នុងខាងលឿនគេទៅសេះដាក់ថាគូសនៅក្នុង4ជ្រុងទៅវែងវាប្រឡំអញ្ចឹងណាហើយ4ជ្រុងទៅវែងវាមាន2វាមានអវែងមកអញ្ចឹងមួយនឹងមានរូប logo គណៈបាហើយមានឈ្មោះគណៈបាដល់ពេលអាចុងក្រោយក្រោយនោះវាមាន4ជ្រុងទៅវែងទូចមួយហើយគូសខ្វាច់អញ្ចឹងគេថាគូសធិចគេដាក់សញ្ញាទៀតណានៅក្នុងនីតិវិធីណែនាំការបោះឆ្នោតគេគូសធិចធិចនៅក្នុងអាកឡោនចុងក្រោយមិនអាកឡោនចុងក្រោយទេដាក់ថាកឡោន4ជ្រុងទៅវែងអាតែនឹងដែរវាមិនដឹងថា4ជ្រុងទៅវែងអាធំឬ4ជ្រុងទៅវែងអាទូចដល់ពេលយើងមើលទៅគណៈបកប្រជាជនវិញណែនាំឲ្យប្រជាប្រដ្ឋបោះឆ្នោតវិញគឺគេណែនាំឲ្យគូសធិចផងឲ្យគូសខ្វែងជាផងហើយឲ្យគូសនៅក្នុងអា4ជ្រុងទៅវែងអាធំនេះអាគូសក្នុង4ជ្រុងទៅវែងអាធំហ្នឹងក្មួយៗដឹងថាវាបាត់អាការរក្សាភាពសម្ងាត់របស់អ្នកបោះឆ្នោតដែរបើយើងគូសនៅក្នុងអាកឡោនអាកតុយហ្នឹងគូសធិចដូចគ្នាដឹងបោះអាណាទេគូសធិចដូចតែគ្នាគេឲ្យគូសធិចដូចគ្នាដល់ពេលអញ្ចឹងស្លឹកឆ្នោតចេញមកវាធិចដូចគ្នាអញ្ចឹងអត់ដឹងស្លឹកឆ្នោតរបស់អាណាជាអាណាទេប៉ិនបើនៅក្នុង4ជ្រុងទៅវែងចេះគេអាចគម្រាមថាហែងត្រូវតែបោះឆ្នោតឲ្យគណៈបកអញរួចហើយហែងគូសធិចហ្នឹងគូសនៅក្បាលខាងនេះហើយអាមួយទៀតគូសក្បាលខាងនេះអាមួយទៀតគូសកតុយខាងនេះអានេះគូសកន្លែងនេះគូសកន្លែងនេះចេះតែគូសអាខ្លះគូសខ្វែងគូសអីហែងតែមិនគូសខ្វែងក្នុងស្លឹកឆ្នោតតែបាត់អាខ្វែងហ្នឹងគឺមានតែហែងអត់បោះឲ្យអញហើយគេក្នុងការចល័យមួយមាន2 300នាក់អាបោះគេហ្នឹង2 300ចឹងទៅពី100 200ចឹងទៅហើយអាគម្រាមហ្នឹង20 30ស្លឹក50ស្លឹកអីទៅទៅក្នុងការចល័យមួយដែលមានគ្នាត្រឹមតែ300នាក់400នាក់ព្រោះការចល័យធំដូចជា750នាក់មិនដែលមានឯងកម្រមានណា750នាក់ហ្នឹងអញ្ចឹងគ្រាន់តែគេយកមកការចល័យ50 60នាក់អាគម្រាមហ្នឹងគឺងាប់ហ្មងប៉ុន្តែបើសិនណាជាគូសក្នុងអាប្រអប់ខាងក្រោយហ្នឹងអ
ា4ឈុំទៅវិញទូចខាងក្រោយណាគូទៅធិញចេះបានយកគូទៅធិញចេះបានយកគឺដឹងថាកម្រាមអត់បានទេចូលទៅដល់ក្នុងធុងឆ្នោតគូតែអញ្ចឹងដូចគ្នានឹងបោះណានឹងគឺរក្សាបាននៅភាពសម្ងាត់របស់អ្នកបោះឆ្នោតប៉ុន្តែគេដឹងថាអញ្ចឹងគឺគេស៊ីអត់បានទេហើយគណៈបកសង្គ្រោះជាតិនឹងរាល់តាណាត់គ្មានអាយតវ៉ាទេគ្មានខ្ចោលអីទេចេះតែខាងបាតកម្មបាតកម្មប៉ុនរកចំណុចឃើញយើងរកឃើញទៅនឹងយើងអត់តវ៉ាទេអ្នកឯងចែកណោយអ្នកឯងពលិសការិយាល័យបោះឆ្នោតអ្នកឯងបំពោងជីអ្នកឯងធ្វើអីអញមិនខ្វល់ទាំងអស់ឥឡូវអញសុំតែទៅនឹងមួយពីព្រោះនៅគេនិយាយថាម៉េចគេនិយាយថាប្រជាពលរដ្ឋខ្មែរយើងគឺថាវាល្ងងច្រើនអញ្ចឹងគាត់គូសវាខុសមិនគូសចំអាកន្លែងនឹងទេហើយចុះបើល្ងងមិនល្ងងតែអ្នកឯងណាល្ងងប្រជាពលរដ្ឋខ្មែរទាំងអស់តែក្បត់ចោលទៅបើរាល់តែអាណត្តិប្រជាពលរដ្ឋដែលមិនទៅបោះឆ្នោតប្រហែលជា2លានណាអញ្ចឹងអាណាគូសខុសរំវងនឹងគឺចាត់ទុកថាដូចអត់មកបោះឆ្នោតទៅក្បត់ចោលទៅប៉ិនការពិតណា LDP យើងគូសងាយខុសឯងពល LDP យើងអត់មានប្រឡប់ដោយពលរបស់គេផងយើងសាបរៀនសិតចិត្តបយលដល់ពេលអញ្ចឹងពលយើងចេះគូសកន្លែងហ្នឹងប៉ិនឧទាហរណ៍ថាវាគូសខុសគូសខុសក្បត់ចោលទាំងអស់គ្នាទៅគូសក្នុងរង្វង់អា4ជ្រុងខាងក្រោយអាទូចហ្នឹងហើយគូសធីកអញ្ចេះណារក្សាបាននៅភាពសម្ងាត់របស់អ្នកបោះឆ្នោតមិនដឹងជាអណាគូសដូចតែគ្នាប៉ិនបើគូសក្នុងអាវែងអញ្ចេះណាគូសជ្រុងនេះគូសជ្រុងក្រោមអាខ្លះគូសខ្វែងអាខ្លះគូខ្វែងចំលើគណៈបកដឹកណបកជាជនគូខ្វែងចំពីលើចឹងក៏គេយកអីក៏យកប៉ុន្តែនៅក្នុងនីតិវិធីបោះឆ្នោតគេអត់មាននិយាយចឹងទេគេនិយាយថាគូធិចនៅក្នុងរងវង4ជ្រុងតវែងប៉ុន្តែអា4ជ្រុងតវែងអាទូចក៏មិនដឹងអាធំក៏មិនដឹងដល់ពេលយើងទៅតវ៉ាយើងថាសុំឲ្យគូតែក្នុងរងវង្សអាខាងក្រោយគេថាអត់ទេប្រជាប្រដ្ឋខ្មែរយើងល្ងងច្រើនណាបើល្ងងច្រើនវាចោលស្លឹកឆ្នោតចោលទាំងអស់គ្នាតើវាចោលទាំងអស់គ្នាតើហេតុអីបានយល់ថាវាចោលប្រជាប្រដ្ឋចោលកន្លែងប៉ុណ្ណឹងអត់បានពីព្រោះប្រជាប្រដ្ឋដែលអត់ទៅបោះឆ្នោតវាហេតុ2លានអ្នកនោះអញ្ចឹងទុកអាកន្លែងនឹងគាត់ចោលទៅយកជាការម្បាននេះប្រជាប្រដ្ឋគ្រាន់តែប៉ុណ្ណឹងគូម្បានហើយគេមានច្បាប់មួយទៀតគេនិយាយពីនីតិវិធីក្នុងការណែនាំដើម្បីឲ្យប្រជាប្រដ្ឋរបស់ឆ្នោតគេថាអនុប្រធានការិយាល័យហ្នឹងគាត់ជាអ្នកណែនាំបើគេចង់ធ្វើបងប្អូនពីព្រោះគ្រប់ការិយាល័យទាំងអស់មានអនុប្រធានមុននឹងចូលទៅភ្លាមគឺគេហែកស្លឹកឆ្នោតហើយគេប្រាប់ពីកន្លែងដែលត្រូវគូសអីគូសម៉េចចុះបើសិនណាជាយើងឲ្យអនុប្រធានការិយាល័យហ្នឹងព្រោះអនុប្រធានការិយាល័យមានតួនាទីក្នុងការណែនាំប្រជាប្រដ្ឋឲ្យគូសស្លឹកឆ្នោតបទរបៀបម៉េចរបៀបម៉េចដាក់ក្នុងធុងវាម៉េចអញ្ចឹងយើងធ្វើกระดาษមួយរៀងធំមកហើយអត់វាមកឬក៏នៅលើតុកមកឬក៏បិទនឹងជាងមកណានេះគូសក្នុងវងនេះអាមួយណាក៏ចូលទៅនេះគូសអញ្ចឹងក្នុងហ្នឹងគណៈបកណាមិនសំខាន់ទេសំខាន់គឺគូសអញ្ចឹងគូសអញ្ចឹងហើយដល់ពេលប្រជាប្រដ្ឋដែលគាត់លាស្លឹកថោទៅឃើញមានកន្លោហ្នឹងគាត់គូសអញ្ចឹងគ្រប់ការចល័យទាំងអស់អនុធានការចល័យជាអ្នកណែនាំចូលមួយទៅណែនាំថាគូសអញ្ចឹងចូលមួយទៅគូសអញ្ចឹងហឹងអីដែលធ្វើមិនបានប៉ុន្តែដល់ពេលយើងទៅតវ៉ានៅកោជបគេថាប្រជាប្រដ្ឋយើងល្ងងខ្លាំងណាស់ដូច្នេះគូសមកក្នុងអាវែងហ្នឹងយកអាវែងហ្នឹងគឺបាត់ភាពហើយកន្លែងហ្នឹងជាចំណុចកលឹះធំហ្មងយើងរកឃើញថាធំហ្មងហើយតវ៉ានៅកោជបបានទេអញ្ចឹងបានពូឲ្យគេដាក់លិខិតទៅស្ថានទូតជប៉ុនដើម្បីសូមជួបរួចហើយតវ៉ាកន្លែងហ្នឹងសួរថាកន្លែងហ្នឹងតវ៉ាមានប្រើលុយទេអត់មានប្រើលុយទេគាត់ណាធ្វើគូសអាប៉ុណ្ណឹងអត់មានប្រើលុយអីបន្តិចទេហើយវាអត់មានថាអូរយៈពេលវែងណាมันអាចធ្វើបានអត់មានទេពីព្រោះប្រធានការអនុប្រធានការិយាល័យក្នុងការបោះឆ្នោតអនុប្រធានការិយាល័យបោះឆ្នោតហ្នឹងគាត់មានតួនាទីក្នុងការណែនាំឲ្យគូសម៉ាច់បាត់លក្ខណៈរបៀបម៉េចអញ្ចឹងគ្រប់ការយល័យទាំងអស់គាត់ដាក់លិខិតមកដាក់អាសិរូបសិលឹកឆ្នោតមកផ្ទាំងនឹងទៅកឡោនចុងក្រោយអញ្ចឹងព្រោះថានេះគេគូសឲ្យមើលតែនេះគឺគូសកឡៃនឹងប្រជាប្រដ្ឋគាត់ទៅក៏បើគូសកឡៃនឹងបើគូសខោខ្លះក៏វត្តចោលទៅបើសិនណាជាយើងទៀមទាកឡៃនឹងបានណាអារឿងគម្រាមកំហែងដាក់សញ្ញាថាឲ្យគូសចុងនេះឲ្យគូសចុងនេះពីព្រោះឲ្យគូសចុងទៅនេះឲ្យគូសចុងទៅនេះនឹងគឺជាសញ្ញាសម្គាល់
ហែងតើមិនគូសចុងនឹងមានន័យថាហែងអត់បានបោះឆ្នោតឲ្យគណៈបកគេទេហែងស៊ីលុយគេឬក៏គេហែងកំញកំហែងរួចហើយប៉ុន្តែបើគូសអធិជនចុងក្រោយហ្នឹងគឺរក្សាបាននៅភាពសម្ងាត់របស់អ្នកបោះឆ្នោតយើងតវ៉ាគឺតែមួយចំណុចហ្នឹងឯងចង់បំពោមជីឲ្យចង់ចែកណោចែកអីក៏ដោយដល់ចុងក្រោយបំផុតគឺវាត្រូវមកដល់កន្លែងគូសហ្នឹងឯងអញ្ចឹងយើងមកតវ៉ាកន្លែងហ្នឹងពូឲ្យគេទៅសេលិខិតទៅឲ្យសូមជួបឯកទូតបោះជប៉ុនពីព្រោះជប៉ុនជាអ្នកជួយលុយកន្លែងហ្នឹងច្រើនយើងចង់ប្រាប់កន្លែងហ្នឹងពីព្រោះយើងតវ៉ានៅកោចបរួចហើយកោចបថាអត់ទេពីព្រោះប្រជាប្រដ្ឋយើងងងច្រើនណាស់ដូច្នេះគូឲ្យគូតែអញ្ចឹងរាល់អាណត្តិអានឹងហើយជាចំណុចកម្រាមកំហែងពីព្រោះឃើញឥឡូវគណៈបពាប្រជាជនពង្រៀនឲ្យប្រជាប្រដ្ឋដែលគ្រប់ត្រួតគេគូហ្នឹងមិនឲ្យគូក្នុងវងហ្នឹងណាពង្រៀនរួចហើយអត់មានឲ្យគូក្នុងវងហ្នឹងណាគេឲ្យពង្រៀនគូក្នុងអាវងវែងមួយស្រេចឃើញទេគឺមានន័យថាគេមានកំណត់គេរួចស្រេចហ្មងហើយគណៈបពាអសង្គ្រោះជាតិបងប្អូនអីស្អីគ្រប់ត្រួតធំនោះដូចទីងមុំ4 5អាណត្តិតែគ្មានដឹងខ្ចូលអីទេដល់ពេលយើងយកច្បាប់បោះឆ្នោតមកមើលឃើញអូអានេះស៊ីកន្លែងហ្នឹងអានេះស៊ីកន្លែងហ្នឹងហើយដល់ពេលយើងចាប់ចំទៅនឹងព្រាមប្រកាសព្រាមហ្មងគឺគេអត់ព្រមទេឥឡូវបើគេមិនព្រមយើងមានទៅម្ចាស់ជំនួយទេហើយប្រជាប្រដ្ឋខ្មែរទាំងអស់គ្នាដែលជាម្ចាស់ប្រទេសអ្នកឯងចង់ឲ្យគេប្រឡំបានអានឹងរឿងរបស់អ្នកឯងទេអានឹងធ្វើម៉េចបើប្រជាប្រដ្ឋខ្មែរយើងទាំងអស់មិនព្រមចូលរួមគ្នាជួយឲ្យគិតគូរទាំងអស់គ្នាឲ្យមានសតិសម្បញ្ញៈថាប្រទេសរបស់យើងវាអត់មានណាជួយយើងបានទេគ្រាន់តែរនអ្នកសង្កេតការ 20,000 អ្នកមិនបានអានឹងនឹងធ្វើម៉េចយើងឈរ25ខេត្តក្រុងគឺអត់មានសល់ក្រុងណាខេត្តណាមួយគឺយើងឈរពេញទាំងអស់ហើយរបស់យើងយុវជនក្រុង40មកគឺ 91%យើងច្រើនជាងគេទាំងអស់ហើយបើថា LDP ឈ្នះឆ្នោតហើយ LDP គ្មានធនធានមនុស្សមានន័យថាខ្មែរអត់មានធនធានមនុស្សពួកពាក់កដាលឈ្នះពាក់កដាលប្រទេសអត់មានធនធានមានថាអត់ទាំងអស់គ្នាទៅខ្មែរវាសំតាលីទៅអាចចំណុចមួយហ្នឹងគឺជាចំណុចកលឹះដែលយើងកំពុងតែធ្វើការតវ៉ាពីព្រោះថាទោះបីរយៈពេលខ្លីប៉ុណ្ណាក៏នៅតែធ្វើបានដែរពីព្រោះអនុប្រធានការិយាល័យជាអ្នកណែនាំហើយអារឿងគ្រាន់ឲ្យគូសកន្លែងហ្នឹងវាស្របជាមួយនឹងនីតិវិធីបោះឆ្នោតដែរនីតិវិធី